ចលនានាងកញ្ញាជាទីមេត្រីក្រុមប្រចាំអតីតជំនាញសុខភាពលើកឡើងថាការបង្កើនប្រព័ន្ធការពារខ្លួនមានសារៈសំខាន់ណាស់ដើម្បីការពារការឆ្លងបាក់តេរីនិងមេរោគផ្សេងៗដូចជាមេរោគសាកូវីធូនៃជំងឺកូវីដ-19ដែលកំពុងតែរាតត្បាតយ៉ាងខ្លាំងនៅក្នុងពិភពលោកតើគេអាចមានវិធីអ្វីខ្លះដើម្បីជួយប្រព័ន្ធការពារខ្លួន ចំណុចក្នុងនីតិសុខភាពសប្តាហ៍នេះអ្នកស្រីម៉ៅសុធានីសូមរាយការណ៍ជូនលោកនាងពុស្ដាអំពីរឿងនេះដូចតទៅក្រុមវិជ្ជបណ្ឌិតវិជ្ជសាស្ត្រលើកឡើងថាវិធីងាយស្រួលបំផុតដើម្បីបង្កើនប្រព័ន្ធការពារខ្លួនគឺតាមរយៈការបរិភោគអាហារនិងការផ្លាស់ប្ដូររបៀបរបបខ្លួនឯង ការផ្លាប់ដូចទាំងនោះរួមមានបរិភោគអាហារមានជីវជាតិគ្រប់គ្រាន់ដូចជាត្រីបន្លែនិងផ្លែឈើគ្រប់មុខទទួលទានដំណេកឲ្យបានគ្រប់គ្រាន់ញ៉ាំទឹកឲ្យបានច្រើនហាមជក់បារីកាត់បន្ថយការសេពសុរាឬគ្រឿងស្រវឹងការហាត់ប្រាណឲ្យបានទៀងទាត់ព្រមទាំងកាត់បន្ថយភាពតានតឹងក្នុងចិត្តជាដើម ចាកគេហទំព័រសុខភាពនៃសកលវិទ្យាល័យ Harvard បានចុះផ្សាយអត្ថបទស្តីពីវិធីមួយចំនួនក្នុងការបង្កើនប្រព័ន្ធការពារខ្លួនឲ្យខ្លាំងដើម្បីអាចទប់ស្កាត់ការឆ្លងមេរោគនៅជំងឺផ្សេងៗដូចជាជំងឺកូវីដ-19ដែលកំពុងរាតត្បាតជាសកលនេះចាបន្ថែមពីការបរិភោគអាហារដែលមានជាតិប្រូតេអ៊ីននិងទទួលទានបន្លែផ្លែឈើគ្រប់មុខដែលសម្បូរទៅដោយអង់ទីអុកស៊ីដិនយើងគ្រប់គ្រប់គ្នាគួរតែទទួលទានជាតិវីតាមីនរួមមានវីតាមីន A C, B6 និងD ព្រមទាំងជាតិរ៉ែដូចជាសង្កសីនិងជាតិដែកជាដើមចាចំណែកក្រុមវិជ្ជបណ្ឌិតជំនាញនៃមជ្ឈមណ្ឌលប្រឆាំងនឹងជំងឺឆ្លងនៅសហរដ្ឋអាមេរិក CDC ក៏បានណែនាំ4ចំណុចសំខាន់ៗដែរចាទី1ត្រូវគេងឲ្យបានគ្រប់គ្រាន់យ៉ាងតិច 7 ម៉ោងទី2ទទួលទានទឹកឲ្យបាន 2 លីត្រក្នុងមួយថ្ងៃទី3ហាត់ប្រាណឲ្យបានទៀងទាត់ហើយទី4គឺបរិភោគបន្លែនិងផ្លែឈើដែលសម្បូរទៅដោយវីតាមីន C ចាលោកអសតការីលំសួរម្ចាស់អសតឋានលំផាមស៊ីនៅប្រទេសអូស្ត្រាលីមានប្រសាសន៍ប្រាប់អតិសរិទ្ធាលោកគ្រប់គ្រងចំពោះការលើកឡើងទាំង4ចំណុចរបស់ CDC នេះចាបន្ថែមពីនេះលោកថាគេអាចទិញថ្នាំវីតាមីន C រួមផ្សំនឹងជាតិសង្កសីនៅតាមអសតឋានដែលមិនចាំបាច់មានវេជ្ជបញ្ជាពីគ្រូពេទ្យ ចាលោកអសតការីលំសួរពញ្ញុលអំពីសារៈប្រយោជន៍ជាច្រើននៃការទទួលទានទឹកដូចជាការពារកុំឲ្យខ្សោះជាតិទឹកក្នុងខ្លួនជួយសម្រួលការរំលាយអាហារនិងរក្សាកម្ដៅក្នុងខ្លួនប្រាណជាដើមបាទចំពោះទឹកគឺសំខាន់បំផុតខ្លួនយើងត្រូវការទឹកជានិច្ចដើម្បីដូចជាឡានអញ្ចឹងយើងត្រូវការទឹកដើម្បីកុំឲ្យម៉ាស៊ីនយើងក្តៅពេកទីពិសេសទឹកនឹងជួយយកជាតិពុលចេញពីខ្លួនយើងទៅតាមលោមរបស់យើង ហើយទឹកនឹងមួយទៀតបើប៉ះសិនយើងទឹកញ៉ាំចំជុំចែកតែជំរាបបងប្អូនយើងទាំងអស់យើងមិនចាំបាច់ញ៉ាំពេលព្រឹកលីកតែម្ដងទេទឹកបើយើងញ៉ាំទឹកក្តៅអ៊ុនៗល្អទឹកក្តៅអ៊ុនៗគឺថាវាងាយគឺថាការរំលាយអាហារវាងាយគឺថាវាធ្វើឲ្យចំណីអាហារយើងចុះទៅយ៉ាងស្រួលជាជាងនឹងទឹកត្រជាក់ហើយទឹកនឹងទៀតយើងក្រេបបន្តិចម្ដងបន្តិចម្ដងមួយថ្ងៃទល់ល្ងាចនឹងគឺយើងញ៉ាំឲ្យញឹកញាប់គឺដើម្បី លៀងមេរោគនៅបំពង់កយើងបំពង់កយើងសម្បូរទៅដោយមេរោគយ៉ាងច្រើនមេរោគគ្រុនមេរោគគ្រុនគេហៅរ៉ៃណូវាយរុសនោះថាវាច្រើនមែនទេនៅបំពង់កម្នាក់ពេលខែល្ងាចវាចាប់តាំងសកម្មភាពពេលដែលប្រព័ន្ធការពារយើងខ្សោយចំពោះការបរិភោគអាហារវិញលោកអសតការីលំសួររៀបរាប់ថានៅប្រទេសកម្ពុជាគឺបន្លែផ្លែឈើនិងត្រីគ្រប់មុខសម្បូរទៅដោយអាហារមានជីវជាតិល្អសម្រាប់ទ្រទ្រង់សុខភាព ចាលោកក៏បានរៀបរាប់ពីបន្លែនិងផ្លែឈើទាំងនោះដែលមានអត្ថប្រយោជន៍ច្រើនដល់សុខភាពយ៉ាងដូចនេះតាយើងគួរញ៉ាំចំណីអាហារណាដែលជួយសុខភាពយើងល្អៗដូចជាផ្លែចេកត្រីក៏សាប់ប្លូប៊េរីដេប្រូកូលីអាវ៉ូកាដូឡាក់ឡាក់ប្រទេសយើងសម្បូរមុខអាហារល្អៗមែនទែនបើប្រសិនជាយើងញ៉ាំអត់ទីហោះថាយើងមើលមុខអាហារយើងដូចជាស្បៃជើងទាស្បៃក្តោបខាត់ណាឬក៏ ឬផ្លែព្រីងឬក៏ផ្លែឈើយើងចាស់ជាច្រើនផ្លែឈើយើងទាំងអស់គឺថាមានជីវជាតិល្អមែនទែនដើម្បីធ្វើឲ្យប្រព័ន្ធការពាររបស់យើងខ្លាំងក្លាគឺសុខភាពហើយមានជាតិគេហៅអែនទីអុកស៊ីដិនយ៉ាងច្រើនឬផ្លែពេញអស់ក្តីឬផ្លែចេកឬផ្លែល្ហុងក្តីឬផ្លែផ្លែល្ពៅផ្លែអីនោះគឺសិតតែល្បងល្អល្បងណាស់ដែលមានពណ៌ខៀវខៀវខ្លាំងដូចជាស្លឹកបាសស្លឹកអីនោះគឺល្អមែនទែន
ແກ່ຕົມປໍສຸຂະພາບດາດາບັນຕໍຖ້າກະນາໄວ້ກັນຕາຈາປະປອນການປຽຄົນຈົກຂ້ອຍໄດ້ຊິມູລະເຫດນໍາឲ្យມະນຸດຈາດາມີໄວ້ເລືອປີ 65 ភាគច្រើនអ្នកដែលស្លាប់នឹងឆ្លងត្រង់តាមអាយុលើសពី65ឆ្នាំឡើងទៅនឹងមានជំងឺរ៉ាំរ៉ៃនានាដែលសារតែប្រព័ន្ធការពារខ្លួនទន់ខ្សោយហើយមិនអាចទប់ទល់ប្រឆាំងនឹងមេរោគសារកូវីដ-2នៃជំងឺកូវីដ-19បានទេដើម្បីកុំឲ្យខកខានទស្សនាវីដេអូថ្មីៗសូមចុច Subscribe រួចហើយចុចលើរូបបណ្ដឹង Thank you.